ក្នុងពេលនេះផងដែរតាបាទ OK ច្រើនចាជម្រាបសួរប្រុសសានេះឈ្មោះអីដែរ ខ្ញុំឈ្មោះធីរ៉ូ ឈ្មោះធីរ៉ូហើយឆ្នាំហ្នឹងអាយុប៉ុន្មានឯង19អូនណាចាហើយអូនមកចូលរួមចាជាមួយនឹងកម្មវិធី Idol Face យើងគឺមានគ្នាអឺអឺចូលរួមតាំងពីម៉ោងប៉ុន្មាន មកតាំងពី3 មកតាំងពី3ល្ងាចចាមានបានចូលរួមលេងអឺល្បែងវិជាប្រិយយើងអត់ អត់ទេបាទក្នុងសរង អូបានត្រឹមរងកំសាន្តអញ្ចឹងពេលដែលអូនគាត់ត្រូវនេះជាមួយនឹងរង្វាន់ idol របស់យើងនេះចាពេលហ្នឹងអូនឯងមាន reaction យ៉ាងណាដែរចាសូមបង្ហាញឲ្យបងប្អូនចាឃើញតិចមក បងស្រីគាត់ចាស់គាត់គាត់ គាត់គោះឲ្យចាពេលដែលគេគោះឲ្យហ្នឹងគេប្រាប់ថាអូនឯងត្រូវរង្វាន់77ដុល្លារពេលហ្នឹងអូនឯងមានកាយវិការមិនអីមិនតោះ ខ្ញុំធម្មតាតែគាត់តែគាត់គាត់ អូត្រូវទៅជាអ្នកលក់អ្នកអស្វាយខ្លាំងជាងអ្នកទិញណាអរគុណច្រើនចាឥឡូវសូមធ្វើការខលមួយអូនអរគុណ បាទអញ្ចឹងបងប្អូនទាំងអស់គ្នាណាបាទកុំលេងណាបាទជាមួយនឹង Face Idol បាទមានរង្វាន់ជាច្រើនសន្ធប់បាទនៅក្នុងបាទកម្មវិធីក៏ដូចជានៅតាមបណ្ដាបាទផ្ទះលក់បាទ Face បាទផ្ទះលក់ចាំព្រួយផ្សេងៗដែលមានបាទជាមួយនឹង Face Idol អញ្ចឹងបងប្អូនអាចទិញយកគ្នាបានណាបាទរង្វាន់ធំធំ7770ប៉ុណ្ណាអត់ដល់ឃើញទេមែនអត់តាមបងប្អូនទាំងអស់គ្នាកុំលេងណាបាទស្តាមខាងឆ្វេងក៏បានខាងស្ដាំក៏បានដែរបាទរង្វាន់ដល់ច្រើនសន្ធឹកសន្ធាប់ពី Face Idol បាទកំពុងតែរងចាំបងប្អូនទាំងអស់គ្នាអញ្ចឹងសង្ឃឹមបងប្អូនទាំងអស់គ្នាណា ចូលរួមទាំងអស់គ្នារង្វាន់ធំធំគឺអត់យកទៅផ្ទះទេបាទថ្ងៃនេះថ្ងៃចុងក្រោយ។